បាទសូមគោរពជម្រាបសួរដល់បងប្អូនបងប្អូនជាទីគោរពនិងជាទីរាប់អានខ្ញុំបាទសូមស្វាគមន៍លោកអ្នកចូលមកកាន់ Channel Machine Talk with Pro បាទសូមអនុញ្ញាតគោរពនិងជម្រាបជូននៅអត្ថបទព័ត៌មានតាក់ទងទៅនឹងព្រះសង្ឃកក្តាសុភ័ណ្ឌយល់ព្រមសឹកយប់នេះដោយអ្នកផលិតរឿងបង្ហោះរូបធ្វើឲ្យមហាជនយល់ច្រឡំតាមគណនី Facebook សាលាគុណរាជធានីភ្នំពេញសូមទូលប្រគេននិងចម្រើនពរជ្រាបថាភិក្ខុកក្តាសុភ័ណ្ឌគង់នៅកុដិលេខ25វត្តសារាវ័នដេជោខណ្ឌដូនពេញរាជធានីភ្នំពេញដែលមានបញ្ហាកន្លងមកតាមរយៈរូបភាពខ្លាញ់ម្លំមានន័យថារូបអាឡាជីនឹងក្នុងព័ត៌មានត្រូវបានមន្ត្រីសង្ឃសាលាគុណខណ្ឌដូនពេញនិមន្តដោះស្រាយតាមធម៌វិន័យរួចរាល់ជាស្ថាពរហើយជាលទ្ធផលភិក្ខុអង្គនេះបានលាចាកសិក្ខាបទរួចហើយតាមកិច្ចព្រមព្រៀងរបស់សម័យខ្លួនចំពោះព្រះភ័ក្រព្រះមុនីសង្ឃនៅវេលាម៉ោង21ខែកក្កដានេះអាស្រ័យដូចហេតុនេះសូមសាធារណជនទាំងអស់មេត្តាជ្រាបគូបញ្ជាក់ផងដែរថាការពេលល្ងាចថ្ងៃទី20ខែកក្កដាឆ្នាំ2019ម្សិលមិញអ្នកថតវីដេអូក្មេងម្នាក់មានទំព័រ Facebook ឈ្មោះថាជុំប្រភី Filmmaker បានបង្ហោះរូបប្រតិជនកក្កដាសុភ័ណ្ឌដោយសរសេររៀបរាប់ថាពុទ្ធោព្រះអង្គកក្កដាសុភ័ណ្ឌត្រូវគេប្លន់សម្លាប់នៅល្ងាចពេលនេះជាការពិតឬទេជួយជាម្នាក់មួយផងដើម្បីឲ្យដឹងព័ត៌មានការពិតអបតាតាមពិតនេះជាឈុតសម្ដែងក្នុងរឿងអប់រំខ្លីរបស់អ្នកផលិតវីដេអូនេះប៉ុណ្ណោះការបង្ហោះសារនិងរូបភាពរបស់អ្នកផលិតវីដេអូមិនគិតពិចារណាវែងឆ្ងាយនៅឡើយហើយធ្វើឲ្យមហាជនមានការតក់ស្លុតភ័យច្រឡំនិងបណ្ដាឲ្យមានការរិះគន់យ៉ាងចាស់ដៃពីសំណាក់អ្នកលេងបណ្ដាញសង្គមអ្នកផលិតវីដេអូនោះក៏បានចេញមកសារភាពកំហុសតាមរយៈវីដេអូខ្លីដោយអះអាងថាខ្លួនចង់បានការចាប់អារម្មណ៍ពីសាធារណជនទើបធ្វើការបង្ហោះរបស់ខ្លួនលើសលប់និងទទួលប្រតិកម្មដោយទឹកបាក់ទំនប់ទីបំផុតរូបគេក៏សុំទោសអំពីចំហុសឆ្គងហើយអ្នករងគ្រោះម្នាក់ទៀតគឺប្រតិជនកក្តាសុភ័ណ្ឌនេះតែម្ដងបើប្រិមិត្តជាទីគោរពនិងជាទីរាប់អានដោយតែលោកអ្នកបានដឹងហើយអំពីរឿងរ៉ាវតាក់ទងទៅនឹងព្រះអង្គកក្តាសុភ័ណ្ឌបាទតែឥឡូវនេះគឺបានសឹកអីរួចរាល់ហើយទាំងកណ្ដាផ្សារបាទជារឿងមួយគួរឲ្យហួសចិត្តដែរបាទតើតើហេតុអ្វីបានជាមកធ្វើរឿងអញ្ចឹងបាទដែលជារឿងមួយធ្វើឲ្យមហាជនមានការយល់ច្រឡំហើយមិនសមអីទៅនឹងការថតបែបនេះនោះទេព្រោះយើងជាប្រសង់ណាមិនមែនជាប្រសក់ទេការថតសម្ដែងរឿងនេះវាខុសទៅនឹងធម៌វិន័យទៅហើយបាទព្រះពុទ្ធលោកហាមិនអោយប្រសងធ្វើរឿងបែបនេះទេបើទោះបីជារឿងអប់រំក៏ដោយវាប៉ះពាល់ទៅដល់វិន័យណាយើងមិនមែនចេះតែចង់ធ្វើអ្វីធ្វើបានតាមតាមអំពើចិត្តដោយតែយើងនៅជាប្រសក់ទេអានេះយើងគួរតែមានការគិតឲ្យវែងឆ្ងាយដឹងហើយថាយើងជាអ្នកចូលចិត្តជួយសង្គមអប់រំសង្គមអីចឹងទៅក៏ប៉ុន្តែយើងមើលផងណាយើងមើលផងថាតើយើងជាណាណាជាប្រសងឬក៏ជាប្រសក់ដែលជាប្រសងគូណាស់តែយើងប្រើរបៀបអប់រំផ្សេងបាទមិនមែនប្រើរបៀបអប់រំអញ្ចឹងទេហើយជារឿងមិនធម្មតាឯណាសិតតែត្រូវគេធ្វើគៀតប្លន់យករបស់អញ្ចឹងណាណាគេមិនភ្ញាក់ផ្អើលបាទបើទោះបីជាខ្ញុំក៏ភ្ញាក់ផ្អើលដែរក៏ព្រោះតែកន្លងមកឃើញហើយថាព្រះអង្គមានការជួយសង្គមច្រើនដែរបាទជួយសង្គមច្រើនដែរប៉ុន្តែដល់ពេលព្រះអង្គត្រូវមានរឿងចឹងទៅគេស្គាល់ច្រើនអ្នកខ្លះគេរន្ធត់ចិត្តណាមិនធម្មតាទេជាពិសេសអ្នកផលិតហេតុអីក៏យករឿងហ្នឹងមកផុសអញ្ចឹងបាទបើទោះបីចង់ផុសក៏ត្រូវឆ្លងកាត់សួរពីសម័យខ្លួនត្រូវឆ្លងកាត់ពីការវិនិច្ឆ័យពីគណៈសង្ឃជាន់ខ្ពស់ណាមួយឬក៏ពេលដែលយើងថតចប់ MV ហ្នឹងយើងត្រូវយកវីដេអូហ្នឹងឆ្លងកាត់ពីក្រសួងឬក៏ឆ្លងកាត់ពីខាងមន្ត្រីសង្ឃអីចឹងទៅបើសិនថាយើងចង់ចាក់មែនចង់ចាក់បង្ហាញមែនយើងត្រូវប្រាប់ទៅដល់គណៈសង្ឃថាឥឡូវខ្ញុំកណាធ្វើជាវីដេអូអញ្ចឹងវាប៉ះពាល់ដល់អត់ហើយ
ហើយត្រូវតែមានការឆ្លងពីមន្ត្រីសង្គ្រប់ជាន់ថ្នាក់ហើយត្រូវឆ្លងទៅនឹងក្រសួងវប្បធម៌និងវិចិត្រសិល្បៈមួយទៀតថាតើរឿងនឹងពេលចាក់ទៅវាប៉ះពាល់ទៅដល់សង្គមដែរឬអត់បើទោះបីជាអប់រំមិនតែយើងត្រូវឆ្លងកាត់រឿងទាំងអស់ហ្នឹងសិនតែនេះជារឿងមួយធ្វើថ្ងៃហ្នឹងផុសថ្ងៃហ្នឹងឥឡូវសុំសឹកថ្ងៃហ្នឹងតែម្ដងដូច្នេះហើយគឺថាធ្វើអ្វីក៏ដោយត្រូវតែមានការគិតពិចារណា ព្រោះសង្គមឥឡូវមិនមែនចេតនាថាយើងធ្វើហើយយើងគិតថាខ្លួនឯងធ្វើត្រូវហើយប៉ុន្តែសកម្មភាពចេញមកគឺវាខុសវាពិបាកផ្នែកមើលអញ្ចឹងណាដូច្នេះរឿងនេះក៏ជារឿងមួយសម្រាប់អប់រំទៅដល់ព្រះអង្គដទៃទៀតមិនមែនប្រដៅប្រដៅព្រះអង្គឯងគាត់ថាជាបទពិសោធន៍សម្រាប់ព្រះអង្គដែលមានបំណងចង់ថតរឿងអីចឹងណាអញ្ចឹងជាបទពិសោធន៍គឺថា សូម វាចាក់ចោលទៅនៅគំនិតដែលចង់ថតរឿងអីដោយករណីព្រះអង្គកក្តាសុភ័ណ្ឌអញ្ចឹងបាទហើយចំពោះការអប់រំនេះដែរយើងទីមកវិញថាមិនចាំបាច់តែធ្វើអីដល់ថ្នាក់ថតរឿងអញ្ចឹងទេបាទការអប់រំចំពោះព្រះសង្ឃគ្មានអ្វីក្រៅតែពីការសំដែងនៅព្រះធម៌ឲ្យពុទ្ធបរិស័ទលោកយល់អំពីជីវិតសំដែងថាតើជីវិតនឹង គឺត្រូវរកវិធីយ៉ាងម៉េចដើម្បីឲ្យពុទ្ធបរិស័ទនឹងខំប្រឹងធ្វើនៅសេចក្តីល្អដោយប្រកាន់ខ្ជាប់ទៅនឹងសីល5សីល8អញ្ចឹងទៅហើយព្យាយាមពន្យល់តាមរបៀបហ្នឹងទៅអានេះគឺជារឿងមួយដែលផ្ដោតលើការអប់រំដ៏ខ្លាំងក្លាដ៏អស្ចារ្យដែលព្រះពុទ្ធលោកទ្រង់សរសើរបាទការអប់រំបែបនេះគឺព្រះពុទ្ធលោកទ្រង់សរសើរមិនមែន ការអប់រំតាមបែបសំដែងភាពយន្តទេគឺអត់ទេហើយការសំដែងភាពយន្តក៏វាខុសទៅនឹងធម៌វិន័យដែលព្រះពុទ្ធលោកទ្រង់ហាមដែរដូច្នេះសរុបមកវិញគឺក្នុងអត្ថន័យព័ត៌មាននេះគឺទីមួយព្រះអង្គសក្ការៈសព្វនឹងគឺត្រូវបានសឹកហើយបន្ទាប់ពីថតរឿងអប់រំខ្លីហើយបុគ្គលដែលជាអ្នកថត រឿងនឹងតែយករូបនឹងទៅផុសក៏បានធ្វើការសុំទោសជាសាធារណៈដែរដូច្នេះគឺរឿងនេះសូមប្រិមត្តទាំងអស់ក៏ដូចជាពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាជ្រាបហើយឈប់វាយបំបាក់ទៅលើពុទ្ធសាសនាតទៅទៀតព្រោះថាវាប៉ះពាល់ទៅដល់ពុទ្ធសាសនាបាទប៉ុន្តែឥឡូវនេះគឺសាច់ស្អុយត្រូវបានដកចេញហើយបាទត្រូវបានកាត់ចេញហើយដូច្នេះ មិនមែនជារឿងព្រះពុទ្ធសាសនាទេនេះគឺជារឿងបុគ្គលកុំយកព្រះពុទ្ធសាសនាមកលាយជាមួយនឹងរឿងបុគ្គលណាព្រោះព្រះពុទ្ធលោកបានទ្រង់ពន្យល់ក៏ដូចជាសំដែងនៅព្រះធម៌អប់រំទៅដល់ពុទ្ធបរិស័ទឲ្យធ្វើនៅទង្វើល្អៗជាច្រើនណាចំពោះព្រះពុទ្ធសាសនាគឺបើយើងនិយាយទៅគឺវានៃទលាយវានៃទលាយ ហើយបើយើងនិយាយអំពីបុគ្គលគឺជារឿងឯកជនបាទអ្នកណាធ្វើខុសជារឿងអ្នកនោះទៅវិញទេបាទព្រោះនៃថាព្រះពុទ្ធសាសនាគឺមិនដែលដឹកនាំមនុស្សឲ្យធ្វើនៅទង្វើអស់ទាំងនេះទេមានតែបុគ្គលទេដែលធ្វើនៅទង្វើអស់នេះបាទហើយប៉ុណ្ណឹងចុះពុកម៉ែបងប្អូនសូមបញ្ចប់នៅអត្ថបទព័ត៌មាននេះតែប៉ុណ្ណេះហើយនឹងសូមអធិស្ឋានផងចំពោះពាក្យពេចន៍នៃការអានក៏ដូចជាការ បញ្ចេញគំនិតយោបល់អីបើមានការខុសអីក៏សូមមេត្តាជាស្រ័យផងគឺន័យនឹងចង់ឲ្យតែល្អចង់ឲ្យតែធ្វើយ៉ាងម៉េចឲ្យសង្គមទាំងអាណាចក្រនិងពុទ្ធចក្ររបស់យើងនឹងគឺដើរទៅដោយរលូនបាទកុំវាយបំបាក់នៅផ្នែកណាមួយនៃសង្គមយើងបាទហើយសូមបន្តជូននៅអត្ថបទព័ត៌មានថ្មីជាបន្តទៀតដែលនិយាយអំពី ខេមរៈស្រីមុនកាន់តែផ្លៃទៅផ្លៃទៅបាទនេះចំណោះជើងដាក់នៅក្នុងនគរធំណាបាទដើម្បីចង់នឹងថាតើខេមរៈស្រីមុនលោកធ្វើម៉េចបានជាតែផ្លៃទៅផ្លៃទៅតោះតាមដានជាមួយនឹងខ្ញុំបាទដូចតទៅតារាចម្រៀងហងមាសលោកខេមបន្ថៃហៅខេមរៈស្រីមុនដែលបានដឹកដៃភរិយានាងកុយផលីទៅសាងស្នេហ៍នៅប្រាសាទបាយ័នលើទឹកដីខេត្តសំរាបនេះស្រាប់តែខេមរៈស្រីមុនបាននាំប្រពន្ធបង្ហោះ ទៅឡើងកំពូលប្រាសាទព្រះវិហារទៀតរួចស្លិឈុតទាហានបារាផងដែលធ្វើឲ្យកងទ័ពព្រំដែនមានការភ័យបារយ៉ាងខ្លាំងព្រោះស្មានតែគណៈប្រតិភូយោធាទៅពិនិត្យកម្លាំងយោធានៅទីនោះក៏ប៉ុន្តែតាមពិតគឺជាខេមរៈសិរីមុននិងប្រពន្ធរបស់គេអ្នកនាងផល្លីដែលពួកគេបណ្ដាលគ្នាទៅសាងស្នេហ៍លើកំពូលប្រាសាទសោះ យ៉ាងណាការពាក់ឯកសណ្ឋានទាហានខេមរៈសិរីមុននៅពេលនេះមិនមែនជារឿងចៃដន្យទេ
ព្រោះកន្លងមកធ្លាប់លេចឮតារាចម្រៀងរូបនេះមានសក្តិពលលើស្មាទៅហើយបើទោះជាកន្លងមកស្រីមុនមិនដែរចេញច្បាំងក៏ដោយការបាយធ្លាយស្រីមុនពាក់សាក់ធំឡើងនៅពេលដែលបន់សពតារាចម្រៀងខេមរៈស្រីពៅកាលពីថ្ងៃទី28ខែមករាកន្លងទៅនៅផ្ទះវិឡារបស់ស្រីមុននៅមុខសួនកំសាន្តចំការព្រៃនោះត្រូវបានគេដាក់ការពារសត្វតាជាអង្គរៈម្នាក់ម្នាក់បានខ្សឹបខ្សៀវថាស្រីមុនពាក់សាក់ធំហើយអញ្ចឹងហើយបានជាកន្លងមកស្រីមុនមានអង្គរៈតាមការពារបើកឡានជូនដូចអ្នកធំដែរដែលការបង្ហោះភាពស្អិតល្មួតរបស់ស្រីមុនជាមួយប្រពន្ធកូន3នាក់អ្នកនាងកុយផាលីនោះនៅពេលនេះគឺស្រីមុនចង់ឆ្លើយតបចំពោះមហាជនមួយចំនួនដែលសង្ស័យថាអតីតសាន់ដេរូបនេះធ្លាក់កោតជាងមុនតាំងពីស្ពាយបង្វិចពីសាន់ដេចូលហងមាសហើយការចុះខ្សោយនេះដោយសារតែអស់ជំនឿលើស្រីមុនតែប្រឹងប្រែងប្រកែកឬគ្មានប្រពន្ធជាមួយនឹងអ្នកខ្សែដល់ទៅ9ឆ្នាំទើបទីបំផុតបែរជាមានកូន3ទៅវិញយ៉ាងណាស្រីមុនមិនទាន់សន្យានឹងដឹកដៃនាងផាលីរៀបការបើកចំហនៅឡើយបន្ទាប់ពីលោកប៊ុនថៃបានអះអាងថាបានរៀបការម្ដងហើយកាលពីឆ្នាំ2019ប៉ុន្តែមិនដែលបង្ហាញរូបថតអភិបាលឲ្យឃើញដោយព្រះសវត្តឡើយបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះហើយសូមអរគុណដល់លោកអ្នកដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់សូមមេត្តាជួយ Subscribe Like Share ដើម្បីទទួលបាននូវអត្ថបទព័ត៌មានថ្មីៗបន្ថែមទៀតខ្ញុំបាទសូមអរគុណសូមជម្រាបលា